សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនាងខ្ញុំមកប្រាប់ពីរបៀបអប់ត្រីប្រាឲ្យមានរសជាតិឈ្ងុយឆ្ងាញ់តោះពុកម៉ែបងប្អូនយើងទៅមើលពីរបៀបធ្វើទាំងអស់គ្នាមុនដំបូងយើងដាក់គ្រឿងនៅក្នុងឆ្នាំងឲ្យហើយបងប្អូនយើងដាក់គ្រឿងឲ្យហើយអស់ហ្មងនាងខ្ញុំមានអណ្ដែងគល់ស្គ្រៃស្លឹកក្រូចម្ទេសហើយនិងល្មីតបន្ទាប់មកនាងខ្ញុំដាក់ប៊ីចេងបន្ទាប់មកនាងខ្ញុំដាក់អំពិលទុំបន្ទាប់មកនាងខ្ញុំដាក់ប្រហុកបន្ទាប់មកនាងខ្ញុំដាក់ស្ករត្នោតបងប្អូននាងខ្ញុំដាក់ប្រេងខ្យងមកបន្តិចដែរបងប្អូនតាមចំណង់ចំណូលចិត្តបងប្អូនចង់ដាក់ក៏បានអត់ក៏បានដែរបន្ទាប់មកនាងខ្ញុំថែមខ្លាញ់មកបន្តិចបន្ទាប់មកនាងខ្ញុំដាក់អំបិលយើងដាក់ចូលគ្រឿងយើងឲ្យចូលជាតិគ្នាទៅបន្ទាប់មកយើងដាក់ម្ហូបយើងពីលើឥឡូវយើងដាក់សពគ្រប់អស់ហើយយើងយកទៅវាយើងដាក់អប់ក្នុងឆ្នាំងរយៈពេល20នាទីមកបងប្អូនឲ្យសាច់ត្រីយើងឆ្អិនល្អអប់ត្រីប្រាយើងបានឆ្អិនហើយបងប្អូនអរគុណច្រើនពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូរបស់នាងខ្ញុំជូនពរពុកម៉ែបងប្អូនសុខសប្បាយទាំងអស់គ្នាជម្រាបលា